អស់រយៈពេល8ឆ្នាំខ្ញុំបាទបានចូលរួមជាសមាជិក Lottery ខ្ញុំបាទឈ្មោះថៃឆាយនៅក្រុមហ៊ុន KTOX Food អាជីវកម្មរបស់ខ្ញុំបាទគឺផលិតនំកូនតោដែលជានំប៉័ងខ្ញុំបាទមានការពេញចិត្តនិងរីករាយសប្បាយក្នុងការចូលរួមដំណើរជាសមាជិករបស់ Lottery នេះពីព្រោះ Lottery គឺជា platform មួយដែលអាចឲ្យសមាជិកទាំងអស់រីកចម្រើនទាំងអស់គ្នារៀនសូត្រជាមួយគ្នាហើយនឹងការផ្ដល់ឲ្យគ្នាទៅវិញទៅមកហើយក៏ជា platform មួយដែលជួយដល់សង្គមក្នុងការអភិវឌ្ឍហើយក៏ជួយដល់កុមារជាច្រើនក្នុងវិស័យអប់រំហើយខ្ញុំបាទក៏បានចំណាយពេលរួមទាំងសមាជិកទាំងអស់កម្លាំងកាយកម្លាំងចិត្តតិចក្តីច្រើនក្តីក្នុងការអភិវឌ្ឍជាផ្នែកមួយជួយដល់សង្គមរួមគ្នាហើយខ្ញុំបាទសង្ឃឹមថាប្រជាជនយើងទាំងអស់គ្នាអាចជាសមាជិក Lottery គ្រប់គ្រប់គ្នាដើម្បីរួមចំណែកក្នុងការអភិវឌ្ឍសង្គមមួយនេះឲ្យកាន់តែប្រសើរឡើងហើយជាចុងបញ្ចប់ខ្ញុំបាទក៏សូមអរគុណហើយក៏សប្បាយរីករាយយ៉ាងខ្លាំងក្នុងនាមជាសមាជិក Lottery ម្នាក់សូមអរគុណ។